មមកលើតាមបលេដែរបាទបាទចេញមកលើបងស្រ័យបាទបាទចេះរឿងលើបាទការជួបជុំសមមកបានទេបាទគុណអោដល់ថ្ងៃទី20ទៀតការរបស់តាបាទបន្តបាទខាប់លីរៀបពីដាក់តែបាទខ្ញុំព្រោះដល់ថ្ងៃទៀតបាទចឹងបាទលើទៅបងស្ដាយទៅបាទស្ដាយទៅលើទៅបាទអូបលីខែលីឲ្យរំសាយហើយបលីបាទបងលើទៅបងស្ដាយបាទស្ដាយទៅបាទការជួបជុំបងលើទូនបានបលីបងដែរបាទបាទចឹងបាទលើទៅបងស្ដាយបាទទៅវិញយើងដាក់កាត់តាមនោះវិញបាទតើយើងទៀតអូនេះព្រៀបដាក់កាត់ព្រៀបដាក់កាត់ព្រៀបដាក់កាត់មងវាមកលើទៅបងស្រ័យទៅបាទបាទស្រ័យហូបាទស្រ័យបាទស្រ័យហូហូទូរ៉ាត្រោះមុខវាតែយើងដើរជុំតតបលីដាញ់ហើយជួយកាត់បងនោះវាហើបអោស្អាតបាទជើងបងទៅបងស្ដាយទៅបាទយ៉ាងគេទំធ្វើថ្មីទៀត